អ្នកជំនាញព្រមមានថាអត្រាពាណិជ្ជកម្មរបស់វៀតណាមអាចជាហានិភ័យដល់ទំនិញក្នុងទីណំងជាមួយអាមេរិកបើលោកត្រាំជាអ្នកស្នើអ្នកវិភាគបានព្រមមានថាអត្រាពាណិជ្ជកម្មដទំនិញរបស់វៀតណាមជាមួយអាមេរិកអាចនឹងធ្វើឲ្យភាពតានតឹងឡើងវិញជាមួយរដ្ឋធានីវ៉ាស៊ីនតោនប្រ سن បើលោកដូណត្រាំຫຼັງការដំណ្នៃជាប្រធានាធិបតីសាជាថ្មីគណៈការនាំចេញបន្ទះសរុបធម្មពលពលលើប្រាតិ្តនឹងផលិតផលអាកាសនីផ្សេងទៀតកាលឡើង កាពីចណមុនមជ្ឈមណ្ឌលផលិតនៅអាស៊ីអាគ្នេយ៍គឺវៀតណាមបានបញ្ចេញអត្រាកពាណិជ្ជកម្មចំនួន104,000លានដុល្លារជាមួយមហាអំណាចសេដ្ឋកិច្ចពិភពលោកសហរដ្ឋអាមេរិកដែលទៀតជាងប្រទេសជិនសហភាពអឺរ៉ុបនិងមិចស៊ីក BMI ដែលជាក្រុមហ៊ុនស្រាវជ្រាវមួយបានលើកឡើងថា វៀតណាមប្រជុំមុខនឹងការគាំពៀននិយមបំផុតរបស់សហរដ្ឋអាមេរិក BMI បានកត់សម្គាល់ថានៅក្នុងចំណោមប្រទេសដែលមានកិច្ចប្រជុំព្រឹត្តិកម្មសេរីជាមួយរដ្ឋធានីវ៉ាស៊ីនតោនវៀតណាមគឺជាប្រទេសដែលពឹងផ្អែកខ្លាំងបំផុតលើការនាំចេញឧបករណ៍អាកាសិណីនិងទំនិញផ្សេងទៀតដែលតំណងជាត្រូវបានកំណត់គោលដៅដំឡើងពុននៅសហរដ្ឋអាមេរិកត្រូវបានកាច់ចង្កូតដឹកនាំដោយរដ្ឋបាលលោកត្រាំជាលើកទី២គ្រឿងអេឡិចត្រូនិក ដោយជាកុំព្យូទ័រឬ smartphone មានចំណាយប្រហែល36%នៃតម្លៃការនាំចិញ្ចឹមសរុបរបស់វៀតណាមចំនួន114,000លានទៅកាន់សហរដ្ឋអាមេរិកកាលពីឆ្នាំមុនក្នុងចំណោមនោះទឹកប្រាក់ចិត5,000លានដុល្លារកើនឡើងពី3.2ពាន់លានដុល្លារកាលពីឆ្នាំទៅមួយ គាការពាណិជ្ជកម្មប៊ុនទៀសស្រូពលឺព្រះអាទិត្យដែលរដ្ឋធានីវ៉ាស៊ីនតោនតាមដានយ៉ាងយកចិត្តទុកដាក់ចំពោះហានិភ័យនៃការដឹកជញ្ជូនពីប្រទេសចិននិងការប្រើប្រាស់វត្ថុធាតុកានៅតាមបណ្ដាខេត្តស៊ីនចៀងដែលជាកម្មវត្ថុនៃទននិកកម្មក្រសួងសិទ្ធិមនុស្សបានចោទចិនពីការរំលោភបំពានលើជនជាតិអ៊ុយហ្គ័រក្នុងតំបន់ស៊ីនចៀងជាអ្វីដែលរដ្ឋធានីប៉េកាំងបដិសេធយ៉ាងដាច់អហង្ការអ្នកការទូតលោកខាងលិចដែលមានមូលដ្ឋាននៅរដ្ឋធានីហាណូយបានលើកឡើងថាអត្រាកពណិជ្ជកម្ម របបវៀតណាមនឹងក្លាយជាហានិភ័យដ៏ធំបំផុតនៅក្នុងដំណាក់ទំនឹងរបស់ប្រទេសអាស៊ីអាគ្នេយ៍មួយនេះជាមួយរដ្ឋធានីវ៉ាស៊ីនតោនប្រសិនបាលោកត្រាំត្រឡប់ចូលក្នុងសេតាវីមានវិញទោះជាយ៉ាងណាក៏ដោយលោកក៏រំពឹងថាมันមានការផ្លាស់ប្ដូរនៅក្នុងគោលនយោបាយរបស់សហរដ្ឋអាមេរិកក្នុងការជួយឲ្យឧស្សាហកម្ម semiconductor របស់វៀតណាមដែលប្រធានាធិបតីអាមេរិកបច្ចុប្បន្នលោក Joe Biden បានជំរុញជាផ្នែកមួយនៃគោលនយោបាយមិត្តភាពរបស់ខ្លួនដើម្បីកាត់បន្ថយការប្រឈមមុខនឹងក្រុមហ៊ុនចម្បូហានិភ័យរបស់ប្រតិជនយ៉ាងណាក្ដីអណត្តិទី2របស់លោកត្រាំក៏អាចនាំមកនូវផលប្រយោជន៍ដល់ប្រទេសវៀតណាមផងដែរដោយសារតែជំហរដតឹងរឹងរបស់លោកត្រាំឬមហាយកចិនវៀតណាមនឹងក្លាយជាអ្នកទូតផលសំខាន់ពីក្រុមហ៊ុនដែលកំពុងកាត់បន្ថយការពឹងផ្អែកលើចិនបន្ទាប់ពីលោកត្រាំកំពុងយល់ទៅតាមលោក Florian Feriyaraben តំណាងក្រុមអ្នកវិភាគក្នុងប្រទេសវៀតណាមនិនេកាដំណើរពុនត្រូវបានគេរំពឹងថានឹងកានឡើងកាន់តែខ្លាំងនៅក្រៅរដ្ឋាភិបាលលោកត្រាំប៉ុន្តែលោកបានបន្តថាសម្ពាធរបស់សរដ្ឋអាមេរិកលើគោលនយោបាយកាបរទេនិងសន្តិសុខអាចកានឡើងដោយលោកត្រាំអាចនឹងនាំមុខនៅក្នុងការវិលត្រឡប់ទៅរកគោលនយោបាយប្រតបត្តិការនិងសម្ពាធបន្តទៀតលើប្រទេសវៀតណាមក្នុងការបន្តធានាទំនឹងទំនងរបស់ខ្លួនជាមួយចិននិងរុស្ស៊ី គំរជាថាលទ្ធផលនៃការបោះឆ្នោត Super Tuesday កាលពីសប្តាហ៍មុនបាក់បាជាថានៅក្នុងការបោះឆ្នោតនៅខែវិច្ឆិការបស់សហរដ្ឋអាមេរិកប័យកជនប្រធានាធិបតីជូបៃដិននឹងត្រូវជួបតតាំងសាជាថ្មីជាមួយគូប្រជែងចាស់លោកដូណាល់ត្រាំ